Hello guys,ថ្ងៃនេះធ្វើវីដេអូមួយបង្ហាញអំពីរបៀបបើកម៉ាស៊ីនត្រជាក់អត់ប្រើតេឡេករណីយើងភ្លេចឬតេឡេខូចតេឡេអត់ថ្មអីចឹងណាអញ្ចឹងធ្វើម៉េចយើងបើកម៉ាស៊ីនត្រជាក់បានតើឥឡូវទៅអស់គ្នាដោយសារតែវាទៅមានប្រួយអញ្ចឹងទៅដល់អញ្ចឹងបបាក់ក្នុងការកាន់កាមេរ៉ាយើងថតប៉ុណ្ណឹងសិនចាំយើងមើលវីដេអូបន្តទៀតទី1យើងត្រូវបើកកម្រវាតើលើបងប្អូនគ្នានេះយើងបើកកម្រវាបែបនេះដោយសារតែខ្ញុំមិនមានដៃកាន់ទេមិនមានអីកាន់ហើយយើងត្រូវឡើងព្រួយអញ្ចឹងទៅពិបាកកាន់ឡើងបើកមើលយើងត្រូវបើកអញ្ចឹងបន្ទាប់មកយើងត្រូវចុចកុងតាក់មួយខ្មៅនៅខាងស្ដាំដៃស្ដាំដៃនឹងស៊ូមមើលយើងត្រូវបើកកុងតាក់នេះកុងតាក់មួយខ្មៅហ្នឹងយើងចុចកុងតាក់ហ្នឹងទៅយើងដើរកាយឥឡូវចុចអស់គ្នាហើយមិនចុចទេចុចមើលដល់ចុចដើរមុននឹងពិបាកពេកក្នុងការបើកនេះកុងតាក់គេនេះហ៎កុងតាក់ខ្មៅហ្នឹងឥឡូវខ្ញុំបើកវាសិននេះខ្ញុំបើកហើយវាដើរហ៎ចុះមកសិនឃើញពេលបើកកុងតាក់ហ្នឹងហើយវាដើរធម្មតាសិនចាក់ដើរហើយខ្យល់មកធម្មតាអូខេឥឡូវយើងអាចប្រើប្រាស់ម៉ាស៊ីនត្រជាក់បានហើយតែយើងធ្វើរបៀបមួយហ្នឹងហើយអត់ត្រូវការប្រើតេឡេទេអញ្ចឹងនេះគឺជារបៀបនៃការបើកម៉ាស៊ីនត្រជាក់ដោយអត់ប្រើតេឡេករណីតេឡេខូចបាត់ឬក៏ខូចអស់ថ្មហ្នឹងគឺយើងអាចធ្វើអញ្ចឹងបានអរគុណច្រើនសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ